មានសួរអីមកដូចនេះដែរមួយចាស់ឯងចាលោកមុនដូចជាមកទិញស្គប2ខ្លប់នឹងដែរតែអត់អីចាឥឡូវមកទិញខ្លួនឯងមួយក៏ទិញឲ្យគេទិញឲ្យទិញឲ្យមួយមួយទៀតឲ្យលោកមុនជីខ្លួនឯងដែរអីដែរចាអញ្ចឹងវាសាមួយចាស់អញ្ចឹងចង់សួរសម្រាប់អារម្មណ៍ទិញថាមិនបានអឺឯសាលោកមុនយកទៅមកគ្រឿងថាឥឡូវមកទិញមកគ្រឿងទៀតចុះចង់សួរសម្រាប់អារម្មណ៍ពិតថាមិនបានអឺមកគ្រប់ត្រួតខាងខាងបងអូននេះណាបានអញ្ចឹងមកកន្លែងនេះដូចថាកន្លែងនេះតម្លៃសមរម្យចាតម្លៃសមរម្យចាបន្តទៀតអីហើយយកទៅប្រើទៅដូចជាស្រួលដែរអូចាយកម៉ូតូទៅទៀតទៅស្រួលណាចាយកម៉ូតូតាំងពីយកទៅទៀតទៅអត់មានបញ្ហាអីទេដល់អីណាចាតែយកមកឲ្យខាងបងប្អូនត្រួតពិនិត្យមកម្ដងដែរអីទៅមកម្ដងអូចាអញ្ចឹងដោយសារតាយកទៅមកគ្រឿងហើយទីមួយតម្លៃសមរម្យចាទី2យកទៅម៉ូតូមានគុណភាពជីទៅស្រួលអត់មានបញ្ហាអីទេចាឥឡូវក៏មកសម្រាប់ចិត្តទិញឲ្យជួយមកគ្រឿងទៀតចាអីសុំសួរមើលមួយមើលនាឡិកានឹងទៅទិញឬមួយក៏បានមកពីណាអីអូហ្វ្រីទិញម៉ូតូហ្វ្រីនាឡិកាបាទចឹងអត់ការទេអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នាចានេះគឺជាចំណាប់អារម្មណ៍អតិជនពិតពិតចាមិនមែនអ្នកលក់សំដាយអ្នកលក់អឺនិយាយបានតែមាត់ទេដោយសារអីគឺគាត់ជាអតិជនចាស់ចាលើកមុនគាត់ទិញគប់ពីក្លឹបមកទៅមួយហើយគាត់យកទៅប្រាំប្រាស់ខ្លួនគាត់ចាតែដោយសារតើថាគាត់និយាយចឹងតម្លៃសមរម្យគុណភាពល្អមានការធានាជូនត្រឹមត្រូវតែឥឡូវមកសានេះគឺថែមជូននិលការចាអញ្ចឹងក៏គាត់សម្រាប់ចិត្តមកទិញឲ្យជាមួយមកសាទៀតអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលចង់បានម៉ូតូយកទៅប្រាំប្រាស់ចាតម្លៃសមរម្យនិងមានគុណភាពអាចរកបាននៅខាងហុងដាពេញមួយ